បងសូមណែនាំពីកត្រៃកាត់រោមច្រមុះពីរបៀបប្រើរបស់វាបងបងខ្លះក៏ទិញរបស់បងអូនតែក៏អត់ទាន់ចេះប្រើអញ្ចឹងបងបងរបៀបប្រើប្រាស់របស់វាច្បាច់គួតវាកាន់តែញាប់អញ្ចឹងវាកាន់តែមុតខ្លាំងណាតែវាអត់មុតសាច់យើងទេចាំមើលបងអូនសាកឲ្យបងមើលនិយាយរួមទៅបងពេទ្យឆ្វេងពេទ្យស្ដាំពេទ្យគ្រប់កន្លោះកលីដែលរោមច្រមុះបងមានមានហ្នឹងបងពេទ្យចូលចូលអាចវាញាប់ចឹងមកវាកាត់វាស៊ីអស់ដល់គល់តែវាអត់មុតសាច់យើងទេបងអាហ្នឹងបងមិនភ័យខ្លាចមុតទេនេះមើលឃើញអត់លើក្រោមឆ្វេងស្ដាំលោកឲ្យជ្រៅជ្រៅមកកាត់រោមតាណាបងលោកច្បាច់កាត់តំណឹងវាមុតស៊ីអស់ដល់គល់ហ្មងហើយវាអត់មុតសាច់យើងទេឃើញអត់អញ្ចឹងបងបងខ្លះគាត់ទិញយកទៅប្រើគាត់អត់តន់ចេះប្រើគាត់ថាកាត់អត់មុតកាត់អត់មុតមកដោយសារយើងអត់តន់ចេះប្រើតាមពិតទៅបើសិនជាយើងចេះប្រើស្រួលប្រើបងអានេះវាមុតល្អហើយវាស៊ីអស់ដល់គល់សំខាន់បងច្បាច់គួតវាឲ្យញាប់អញ្ចឹងច្បាច់គួតឲ្យញាប់មកកាត់វាទៅអស់ហើយនៅក្នុងប្រអប់នេះវាមានជក់នេះមួយអញ្ចឹងរោច្រមុះបងបងនៅជាប់នៅហ្នឹងបងបងអឺរបបវាចេញមកឬក៏បងបងយកវាទៅលាងទឹកទុកធម្មតាទៅវាអត់មានច្រេះទេដោយសារវាប្រភេទដែកអ៊ីណុកហ្នឹងហ្នឹងហើយវីដេអូបងអូនមានតែប៉ុណ្្នឹងអរគុណច្រើនបងបង។